តតកព័ត៌មានពេលព្រឹកសូមស្វាគមន៍លោកអ្នកជាថ្មីមកទេសនាព័ត៌មានរបស់យើងដែលនៅក្នុងវគ្គនេះយើងនឹងជួបឆ្លងជាមួយនឹងអ្នកឆ្លងព័ត៌មានទូរទស្សន៍ជាតិកម្ពុជានៅតាមបណ្ដាខេត្តនានាហើយដែលនៅក្នុងថ្ងៃនេះទៀតសោតគឺយើងមានខេត្តចំនួន 9 បានសូមជម្រាបសួរអ្នកបងមេរដីនិងកញ្ញាស្រីស្រស់ព្រមទាំងទស្សនិកជននៅកំពង់តែទស្សនាព័ត៌មានទូទាត់ជាតិកម្ពុជាផងដែរបានចាជម្រាបសួរលោកលីហៈចាព្រឹកនេះអាកាសធាតុនៅខេត្តកំពង់ធំយ៉ាងម៉េចដែរលោកហៈចាបាទអាកាសធាតុនៅខេត្តកំពង់ធំនេះពេលព្រឹកនេះហ្នឹងពេលមេឃរៀងស្រឡះជាងធម្មតាចាជុំមិនសល់មិនមានភ្លៀងទេចា បាទមកដល់មិញហ្នឹងគឺមានព្រៀងហើយប៉ុន្តែព្រៀងដប់ដប់ណាស់អ្នកបងបាទឧទាហរណ៍ថាព្រៀងនៅស្រុកស្ទោងបន្តិចអញ្ចឹងទៅយើងធ្វើដំណើរទៅតាមផ្លូវទៅឃើញព្រៀងនៅកំពង់ធំហ្នឹងបាទដប់ទៀតទៅវាអត់មានព្រៀងពេញខែប៉ុណ្ណោះទេអ្នកបងវាព្រៀងខ្លាំងណាស់ដែលត្រូវព្រៀងខ្លាំងណាស់អត់ចាធ្លាក់រាយប៉ាយទៅតាមទីកន្លែងអញ្ចឹងទៅប៉ុន្តែរដូវភ្លៀងដំបូងចេះបានធ្វើឲ្យមានប៉ះពាល់ដល់សុ
ជាអនុប្រធានក្រុមការងារខេត្តនិងជាប្រធានកិត្តិយសឃុំសាក្រងនិងឃុំចំណាក្រោមឯកឧត្តមបានចុះទៅសួរសុខទុក្ខជាបរិវត្តចំនួន300មេពលបួនរយដប់នាក់នៅក្នុងឃុំចំណាក្រោមកាលពីថ្ងៃទី22ក្នុងពិធីចុះសម្ដែងសម្ដានហ្នឹងលោកមេឃុំនិងលោកប្រមរដ្ឋាអភិបាលនៃគណៈអភិបាលស្រុកស្ទូងបានរៀបការលំអិតពីប្រជាពលរដ្ឋនៅក្នុងឃុំសាក្រងស្រុកស្ទូងរួចមក อาดัมบานมีประสาทสำนักกำนันตึกกลางประชิดประวัติจำนวนใบปอนบุญรอยดับเนี่ยมีคลำซาโดยเจออาดัมบานยกประสาทกำนันพญาบอกประมุขเรียบร้อยไปบ้าหมอดับเตือนประชิดประวัติในขนมมุรธานในมวยในมวยโดยใช้อาดัมบานกลายรวมลึกอย่างคลั่งจิตปีบมพอดต่อดอลไว้ได้เมียนกาอภิวัตในขนมปฏิยุทธ์สับไงนี่คือเมียนประมุขเรียบร้อยที่บาลเลยที่ไปใช้สำนักอย่างมหาสนองได้ในจุฬาลงกรณ์ได้ดำเนินปฏิ ដល់ឆ្នាំកន្លងមកហើយអាដាមបានមានប្រសាសន៍សង្កត់ធ្ងន់ទៅជាបរិវត្តដែលនៅក្នុងឃុំសាក្រុងទាំងមូលអាដាមឲ្យមានការក្រើនរំលឹកឲ្យទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាតែម្ដងជាពិសេសជិតដល់រដូវកាលយើងបោះឆ្នោតហើយហើយការបោះឆ្នោតអាដាមសូមឲ្យមើលផងតើអ្វីទៅដែលយើងមានការវិនិយោគកន្លងមកអ្វីទៅដែលមានការផលហើយអ្វីទៅដែលមានការចំណេញកន្លងមក ដូច្នេះមានតែប្រមុខរាជរដ្ឋាភិបាលយើងតែមួយគត់ដែលដឹកនាំប្រទេសដល់ជ្រៅពេកតាំងពីច្បាប់ដៃតាទេរហូតមកដល់ប៉ុណ្ណេះគឺតែមានតែសម្ដេចទាំងបីគឺសម្ដេចហេងសំរិនសម្ដេចស៊ីសិនិងសម្ដេចហ៊ុនសែនតែប៉ុណ្ណោះដូច្នេះអាដាមសូមផ្ដាំការដល់ប្រជារដ្ឋយើងកុំឲ្យមានការភ្លាត់ផ្លាក់ឲ្យកុំឲ្យទៅឧត្តមថាអ្នកទៅធ្វើចំណាក់ស្រុកក៏សូមអញ្ជើញឲ្យមកទាំងអស់គ្នាហើយជាពិសេសនៅប្រជារដ្ឋដែល คือการมาการณีโรงจักรนั้นคือใครบอกเราแอดอมออยมาบานครุกครุกเนี่ยมาบอกเราแต่มาดอกบ้านจ้าจ้าสำหรับปอดมีนจีบันตอเตียจ้าหลงหาจ้าปรมินที่มันตอในใครที่มาไปเป็นมันตอมันนี่เวลีเมาสมัยสามสิบปีปัจจุบันแอดอมห้องทอลอนุกติมกรมการเงียบใครกระปุกพร้อมนั่งจีบันเป็นกิจยุทธ์จับจุยคมสากรองนั่งคุมจนาเก่านั้นคือแอดอมบานอันเชิญมาสมัยสมัยจมูกกิจประวัติยืงจำนวน ปีปอนใบร้อยสามสิบใบเนี่ยในกรงคุมสากรองมาจากมันนี่เราเรียนภาษาโดยเชียงมาดมันจะมีทางเลยจังคือดักเตือนสิสำคัญเอาไปจิตรวจยืนยนดังไว้ได้จนไหนไว้ได้คาดเท้าก็เอาเจ็ดแต่ใจเบาเกย์โดยฉะนั้นไว้ได้จนไหนนี่คือเงียนแต่ผมมุกเรียนรัฐบาลยืนสมุทรเต้ได้ดักน้องเด็กดักชีวิตไว้ให้เงียนตาวิทยุเงียนตาสถาปนาโดยจิตเลยจิตสลาเรียนเราเองจังได้คือเงียนตาสมบัติอยู่รัฐบาลยืนสมุทร โดยเฉพาะไอ้ดอมปานปนำพญาเฮาปนำพญาที่ส้มเอาไปจีบประวัติสำลังเมื่อบัดจุบมาไอ้เอาไว้แต่ยืงรูปในสองไงนี่เงินสกัดดอมรุมมันเนี่ยมาสองไงนี่คือเมาปิดได้คือเงินได้ผมมุกเรียนรัฐบาลยืง
ហើយអ្វីដែលសំខាន់អាដាមសូមឲ្យវិជ្ជាប្រវត្តិយើងផ្លឹងផ្លែងប្រចាំនៅរឿងរ៉ាវទាំងឡាយដែលប្រឡងមកមានអ្នកខូចអ្នកខលចិត្តចូលមកឃោសនាអីគេចុះហើយអាដាមសូមឲ្យបច្ចៈតែថាថ្ងៃនេះគឺថ្ងៃចុងក្រោយហើយអាដាមបានផ្ដាំផ្ញើជាថ្ងៃចុងក្រោយដែរហើយអាដាមក៏ចុះបានតែថ្ងៃទី23តែប៉ុណ្ណោះឯង ដូច្នេះអាដាមសូមឲ្យវិជ្ជាប្រវត្តិយើងជាពិសេសវិជ្ជាប្រវត្តិយើងនៅខាងចុងទឹកនៅខាងក្រោមហើយគុំតាក្រោមនេះជាពិសេសជួបឧបសគ្គកន្លងមកជួបឧបសគ្គដោយគ្រោះទឹកជំនន់គ្រោះរាំងស្ងួតក៏ជួបដល់ពេលខែវស្សាយើងទាំងជួបនឹងគ្រោះទឹកជំនន់ដូច្នេះមានអ្នកណាមកជួយមានតែប្រមុខរាជរដ្ឋាភិបាលយើងទេដែលដឹងទុកដឹងខុសដឹងត្រូវដល់វិជ្ជាប្រវត្តិយើងដែលជួបការលំបាកម្ដងម្កាលនោះ ហើយអាញាធម៌មូលដ្ឋានតែងតែចុះជួបគឺជាអាដាមជាប្រតិភិជនជួយគុំសាក្រងអាដាមចុះមកជួយរហូតហើយក្នុងនោះដែរក៏អាដាមបានផ្ដាំផ្ញើគុំណាដែលរងគ្រោះដោយគ្រោះធម្មជាតិជាងគេអាដាមបានផ្ដាំផ្ញើដល់លោកមេបញ្ជាការមូលដ្ឋានកងរាជវុធហាត់ខែដូចជាលោកវរៈសម័យត្រីគុណមន្តហោតែងតែទូរស័ព្ទសួរនាំអាញាធម៌មូលដ្ឋានរហូតតើជាប្រវត្តិយើងជួបការលំបាកនឹងអ្វីខ្លះ នេះជាប្រសាសន៍របស់អារ៉មហុងផលចុងក្រោយនឹងគឺគាត់បានទៅដល់ជាប្រវត្តិយើងនឹងរបស់ឆ្នាំរបស់ក្រុមគ្រប់គ្នាចាលោកហាក់អាលោកហាក់ចាបាទចាអរគុណនេះជាព័ត៌មានចុងក្រោយនេះគឺចប់តែប៉ុណ្្នឹងអ្នកបងបាទសេចក្តីរីកាបស់ខ្ញុំបាទពិខិតកំពុងព្រឹងនេះតែប៉ុណ្្នឹងអ្នកបងបាទសូមជម្រាបសួរទីលានអ្នកបងនិងកញ្ញាស្រីស្រស់ផងដែរហើយព្រមទាំងទូរិជនដែលកំពុងតែទស្សនាព័ត៌មានទូទៅជាតិផងពិខិតផងដែរបាទ ចាជម្រាបលាលោកហាក់ចាជូនពរសុខសប្បាយចាអរគុណហើយជាបន្តស្រីស្រស់ជាបន្តគឺយើងទៅខេត្តកណ្ដាលដែលជួបជាមួយនឹងលោកស្រីសុខសៅរៈដែលជាអ្នកធ្វើសេចក្តីរាយការណ៍ប្រចាំខេត្តកណ្ដាលចាហៅលោជម្រាបសួរលោកស្រីសុខសៅរៈចាជម្រាបសួរកញ្ញាស្រីស្រស់និងលោកស្រីកញ្ញាដីផងដែរចាចាអរគុណជម្រាបសួរលោកស្រីវរៈសុខសប្បាយទេចាចាសុខសប្បាយជាធម្មតាទេឥឡូវនេះកំពុងតែនៅទីតាំងណាដែរនៅក្រុងតាខ្មៅឬក៏នៅក្នុងខេត្
ចាសូមអរគុណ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 ចាសូមអរគ
ជាការប្រុងប្រយ័ត្នមួយចំពោះប្រជាពលរដ្ឋយើងថ្មីបាទទឹកភ្លៀងបានផ្ដល់នូវផលប្រយោជន៍យ៉ាងច្រើនដល់ការប្រកបរបរកសិកម្មរបស់យើងប៉ុន្តែសូមបងប្អូនប្រជាពលរដ្ឋចានៅតាមបណ្ដាលំនៅឋានដោយដែលវីដេអូអប់រំសុខភាពដែលយើងបានផ្សាយបាញ់មិញតេតងទៅនឹងជំងឺគ្រុនឈាមចាទន្ទឹមនឹងភ្លៀងធ្លាក់ជំងឺគ្រុនឈាមក៏ចាប់ផ្ដើមឡើងហើយដោយសារតែការកកកើតនេះមុខ ដូច្នេះសូមប្រជាពលរដ្ឋរបស់យើងចាប្រុងប្រយ័ត្នចំពោះវត្ថុដែលត្រូវបានដកទឹកនៅជុំវិញផ្ទះនោះគឺត្រូវសូមកំចាត់ចោលអស់លោកស្រីចាតេតងទៅនឹងព័ត៌មានដែលបានផ្ដល់រូបភាពមកខាងយើងខ្ញុំគឺអំពីចាតេតងទៅនឹងបញ្ហាមតិសិក្សាថាតើវាមានខ្លឹមសារយ៉ាងណាសូមជួយរាយការណ៍ចាចាអឺនេះខ្ញុំមានព័ត៌មានមួយដែលស្ដីពីការបិទទ្វារមតិសហគមន៍នៅតែជាបញ្ហាប្រឈមចាចាចា ការបិទទ្វារមតិសហគមន៍គឺជាបញ្ហាប្រឈមដែលត្រូវបានលើកយកមកពិភាក្សានិងរកដំណោះស្រាយក្នុងកិច្ចប្រជុំលើកទី30នៃគណៈកម្មាធិការស្ត្រីនិងកុមារខេត្តកាពីចុងសប្តាហ៍ទី3ខែមិថុនាកន្លងទៅថ្មីៗនេះក្នុងរបាយការណ៍បុគ្គលសរុបការងារឆមាសទី6ឆ្នាំ2013បានឲ្យដឹងថាមតិសហគមន៍ដែលបានបិទទ្វារមានរហូតដល់19កន្លែងមានសុខរាជអែនមួយកន្លែងសុខស្អាតដល់2កន្លែង ស្របកោះធំ4កន្លែងនិងស្របតំដាស្ទឹង2កន្លែងលោកស្រីកុងច័ន្ទអូសបាអនុប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តកណ្ដាលបានលើកឡើងថាបញ្ហាបិទទ្វារមតិសហគមន៍នឹងធ្វើឲ្យកុមារតូចៗដែលមានអាយុក្រោម5ឆ្នាំមិនបានឆ្លងកាត់មូលដ្ឋានគ្រឹះនៃកម្មវិធីអប់រំរបស់ក្រសួងនិងអាចធ្វើឲ្យកុមារពុំមានភាពក្លាហានមិនចង់ចូលរួមឆ្លើយសំណួរខ្វះអនាម័យខ្វះទំនាក់ទំនងកុមារក្នុងសហគមន៍ជាមួយគ្នា បញ្ហាទាំងអស់នេះនឹងធ្វើឲ្យកុមារនៅពេលគ្រប់អាយុ6ឆ្នាំចូលទៅសិក្សានៅបឋមសិក្សាមានភាពមិនឆ្លាតវៃដោយកុមារដែលធ្លាប់ឆ្លងកាត់សាលាមត្តេយ្យឡើយលោកស្រីបានឲ្យដឹងផងដែរថាទូទាំងខេត្តមានមត្តេយ្យសហគមន៍63ឃុំមាន160ភូមិហើយមន្ទីរអប់រំមានតួនាទីគ្រប់គ្រងនិងផ្តល់ផ្នែកបច្ចេកទេសវិធីសាស្ត្រក្នុងការបណ្តុះបណ្តាលបណ្តោះ
chẳng ngay trạng bộ phật thông nhạc cư mặt tay chứ sẽ hạ cúng chứ nhạc xong tốt chứ thưa là cách là bác cơ vật xa không sẵn cảm lục giám cho vấn tìm vật xa khách cảnh đá nâng lâu chẳng chiêu nguồn nơi ở đây và thiên cái nạc cam đi ca từ trời của mặt khách bạn có bác ảnh ưu sát nông cách là chúng trời thưa ca sắp xa lòng ấp bằng bây rốt đồng năm trái đã bị nứt mưa lao bên thá ta mặt tay sẽ hạ cúng bật thiên một bị ấp sắp tờ riêng rưng miên sơ hai tài sơ mình tư sả là chấm nách những lưu tí bật xa mang sẵn cập ngôn lưu tí tăng sả là mặt tay sạc cúng để ban ban khai bật thiêu vĩnh mặt tay sạc cúng tơ tài miên thiếp xong mà rúng xong rắp chạy dây à răm rồi bác cụ mà tôi ở trong mô riến ruông xong nâng ạc cạp kẻ rìa chìm ở đai tí tí rồi bác nhạc rú trong quốc cụ mà tôi khóng đài tần tâm nâng lý trong bật xa không sẵn cạp nâng lời rí tớ tư bằng thúc tất cả tất trây nâng cụ mà khúng ประจินต์เลือทุนเทียนรถมักกบฏซาลำไปวัสไรประอุปธรรมเนี่ยดูมัดใจไอ้ปานซ้ำรุมตามสมภพเพียรกันหายไอ้ช่วยก้าตุ่มเนี่ยตุ่มน้องเตียงตัวรถทุนเทียนแข็งไกลอุปธรรมบันทายช่วยไอ้มัดใจฉะกุ้มปานบางเทียนลางเวงตุ้มห่างกลางเย็นนี้วิจิตรหน้าสำหรับบรรดาบรรดาไอ้กบมาเมียนตุ่มหลบละอ้อจะรับละอ้อหนึ่งเจ้ารุ่งเลิกต้องฉะกุ้มปานละอ้อเดินไปอนาคตเจ้าหนึ่งคลายใจเจ้าอยู่จนជាប្រជាពលរដ្ឋដែលមានប្រយោជន៍សម្រាប់សង្គមជាតិចាសេចក្តីរាយការណ៍របស់ខ្ញុំនៅត្រឹមនេះសូមបញ្ចប់ព្រមនេះចាសចាអរគុណលោកស្រីវរៈសម្រាប់សេចក្តីរាយការណ៍ព័ត៌មានអំពីមតិសិក្សានៅក្នុងខេត្តកណ្ដាលចាសវាជាគ្រឹះមួយសម្រាប់កុមារតូចផងដែរនៅក្នុងការទទួលបាននូវចំណេះដឹងហើយសម្រាប់បន្តទៅបឋមសិក្សាក៏ដូចជាថ្នាក់ឧត្តមសិក្សាបន្តទៀតអរគុណលោកស្រីជំរាបលាជូនពរសុខសប្បាយចាសចាសជំរាបលាចាសទរតេសនិកជនជាទីគោរពឥឡូវនេះចាសយើងក៏ងាកទៅខេត្តកំពង់ធំជាថ្មីទៀតចាសជួបជាមួយនឹងអ្នកឆ្លាឆ្លងរបស់យើងម្នាក់ទៀតដែលកំពុងតែភ្ជាប់បានហើយគឺលោកប៉ាតពុនរាយមិនដឹងថាលោកនឹងរាយការណ៍ពីទីតាំងណានៅខេត្តកំពង់ធំចាសលោកពុនរាយជំរាបសួរបាទជំរាបសួរលោកស្រីនៃនឹងកញ្ញាទួយស្រុកព្រមទាំងទស្សនិកជនបាទចាសជំរាបសួរលោកពុនរាយលោកពុនរាយសុខសប្បាយជាទេថ្ងៃនេះបានសុខសប្បាយថ្ងៃនេះបាទអរគុណចាចាសំឡេងសុភិបរៀបសាររបស់លោកពុនរាយកំពុងតែនៅទីតាំងណាដែរនៅខេត្តកំពង់ធំចាបាននៅចិត្តនៅក្នុងក្រុងគឺចិត្តតម្រៃជន់ខ្លាបងចាតែនៅក្នុងរូបភាពឃើញតម្រៃជន់ខ្លាតែអត់ឃើញលោកពុនរាយទេចាបាទអរគុណបាទនៅចិត្តណាបងអរគុណចាសំទោសនិយាយលេងបន្តិចទៅចាថ្ងៃនេះលោកពុនរាយមានព័ត៌មានដែលផ្ដល់មកខាងយើងខ្ញុំតាក់ទងទៅនឹងការបើកការដ្ឋានសាងសង់ផ្លូវបេតុងថាតើផ្លូវបេតុងនេះពីណាទៅណាដែរសូមជើញធ្វើសេចក្តីរាយការណ៍ចា៎បាទសូមអរគុណកាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2013ម្សិលមិញនេះអាយដាមសុខុនរដ្ឋមន្ត្រីក្រសួងទេសចរបានជើញជាអធិបតីភាពក្នុងពិធីបើកការដ្ឋានសាងសង់ផ្លូវចាក់កស៊ូបាទប្រវែង25គីឡូម៉ែត្រនៅឃុំចាំងដាងស្រុកបារាយខេត្តកំពង់ធំដែលខ្លួនមិនស្ដែងនេះជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចអគ្គមហាសេនាបតីលោកជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនោះអាយដាមម៉ៃឡាំងប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូននិងជាទីប្រឹក្សាអាយដាមយូលអនុប្រធានទី1រដ្ឋសភាបានអនុរបាយការណ៍លើកឡើងថាផ្លូវចាក់កស៊ូប្រវែង25គីឡូម៉ែត្របើកការខណ្ឌសាងសង់នៅទីនេះគឺចាប់ផ្ដើមពីភូមិយាយទៀនឃុំបារាំងឆ្លងកាត់ឃុំចាំងដាងទៅឃុំបាក់ស្នាស្រុកបារាយខេត្តកំពង់ធំដែលនឹងត្រូវសាងសង់ឲ្យរួចរាល់ជាស្ថាបត្យក្នុងរយៈពេល1ឆ្នាំដើម្បីឲ្យប្រជាពលរដ្ឋបានធ្វើដំណើរឆ្លងកាត់ងាយស្រួលនិងជួបការលំបាកដូចមុនទៀតហើយបាទទន្ទឹមនឹងនោះដែរឧត្តមឡាំងបានគូសបញ្ជាក់អំពីផ្លូវថ្នល់ស្ពានជាច្រើនកន្លែងទៀតដែលជាអំណោយរបស់សម្ដេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនសម្រាប់ដល់ជូនប្រជាពលរដ្ឋទាំងខេត្តក្រុងនិងជនបទក្នុងខេត្តកំពង់ធំទទួលបានគម្រោងសិក្សាសាងសង់ជាបន្តបន្តទៀតដើម្បីតបភ្ជាប់ទៅបណ្ដាខេត្តជិតខាងហើយឯកឧត្តមថងខុនក្នុងអង្គនេះបានមានប្រសាសន៍សំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋជាង 1,000 នាក់ដែលបានលើកឡើងអំពីការរីកចម្រើនលើគ្រប់វិស័យជាពិសេសហេដ្ឋារចនាសម្ព័ន្ធស្ពានថ្នល់ផ្លូវចាក់កស៊ូនិងក្រាលគ្រួសារហមដែលបានតបជាប់គ្នាដោយសរសៃឈាមនៅក្នុងទូទាំងប្រទេសដោយការអភិវឌ្ឍជាអត្តភាពទាំងនេះបានយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនជាប្រមុខ
đã trên được các mục tiêu nội dung bài cặp mình thoát chiếc trời gió chẳng khăn ông ăn nắp tần lòng mốt nâng ăn nắp bần tỏ tiền trong các loại lòng thông khẩn nâng trọt tự khu ôm làm ná bàn hình chung đang đồng chiếc cung chạy trên một đồ rút đam mây bài cả là tham sàng xong lấy chạy sở chú nơi không chăng đang đọc bà rái chắc thì tên nhất bỏ tay và đây đi cả ở bộ phần mặt thịt hạch cũng không tên nhất cho tài tình này xong bỏ phần mặt ចាអរគុណលោកពុនរៀងសម្រាប់សេចក្តីរាយការណ៍ព័ត៌មានចាតេតងទៅនឹងការទទួលបាននៅហេដ្ឋារចនាសម្ព័ន្ធថ្មីមួយទៀតរបស់ប្រជាពលរដ្ឋនៅឃុំចាងដាងស្រុកបារាយជំរាបលាជូនពរសុខសប្បាយលោកពុនរៀងបាទអរគុណជំរាបលាចានេះគឺជាសម្បត្តិផលថ្មីមួយទៀតហើយដែលប្រជាពលរដ្ឋរបស់យើងនឹងទទួលបានសម្រាប់ការប្រើប្រាស់ជាពិសេសការធ្វើដំណើរការដឹកជញ្ជូនចាកសិផលរបស់ខ្លួនទៅកាន់ទីប្រជុំជនដើម្បីទទួលបាននៅផលកម្រៃហើយបង្ក
ខនពីខេត្តមណ្ឌលគិរីប៉ុន្តែក្រុមការងាររបស់យើងកំពុងតែភ្ជាប់ទំនាក់ទំនងចាំបណ្ដឹងថាលោកព្រំសុខុនក៏នៅទីតាំងណាស់ដែរនៅខេត្តមណ្ឌលគិរីហើយដោយសារតែអាកាសធាតុផងចាជាពិសេសមណ្ឌលគិរីគឺជាខេត្តមួយដែលមានអាកាសធាតុត្រជាក់ជាងគេនៅក្នុងប្រទេសកម្ពុជាហើយដែលមានភ្លៀងធ្លាក់ចាស្ទើរជារៀងរាល់ថ្ងៃផងនោះគឺតកតងទៅនឹងអាកាសធាតុផងដែរយើងកំពុងតែភ្ជាប់ទំនាក់ទំនងទៅលោកហើយ លោកសុខុនក៏មានព័ត៌មានពីទៀតផងសម្រាប់ជំរាបជូនទូរទស្សនិកជននៅក្នុងថ្ងៃនេះចា៎ឥឡូវនេះសូមជួបជាមួយនឹងលោកសុខុនចា៎លោកសុខុនជំរាបសួរបាទនិយាយទៅលោកស្រីនិយាយនឹងកញ្ញាសៃសុខព្រមទាំងជំនាញជនដែលទស្សនាទីទួលជាតិកម្ពុជាបាទចា៎អាកាសធាតុនៅខេត្តមណ្ឌលគិរីយ៉ាងម៉េចដែរលោកសុខុនបាទអាកាសធាតុមណ្ឌលគិរីថ្ងៃនេះត្រជាក់ហើយមេឃពេញផ្ទៃនៃខាងក្រោមចា៎ត្រជាក់ ហើយមានភ្លៀងធ្លាក់ជាប្រចាំដែរទេឬក៏ដល់ថ្ងៃដែរចា៎បាទរយៈពេលប្រហែលថ្ងៃនេះភ្លៀងធ្លាក់ជាប់រហូតមកទៅចា៎គឺល្អមែនតើជាពិសេសចា៎ទេសចរមិនថាជាតិអន្តរជាតិទេគឺចា៎តែងតែចង់ទៅខេត្តមណ្ឌលគិរីពីព្រោះថាមានអាកាសធាតុត្រជាក់ហើយដែលជាចំណុចចាប់អារម្មណ៍មួយទៀតនោះដែលខ្ញុំក៏ធ្លាប់បានទៅមណ្ឌលគិរីដែរគឺផ្ទះសំណាក់សន្តិការគេមួយចំនួនគឺមិនបានប្រើម៉ាស៊ីនត្រជាក់ទេគឺប្រើតែទាំងហា
ban phật đo rụp hiệp mọc khăn dừng khi nhóm chùm nôn bì bọt đồng miên tẻ tông tầng ca truốt bì nất cha cầm hồn cài xú hay nâng ca bọc ca nơi bọc thiên thâm mây này một tiêu xa cam rái nâng tham một bộ khai một đôi kỳ ri chẳng xong chơi nhờ bác là cái ca bọc nhóm là suy phân ta lấy tay ban tầm mũi đấy rồi ta chọc tư phân nất chúng ta cơ xú rồi là cái thang này chúng ta cái này tham gia dừng toàn hồi chân là mấy bà lót thì chân cửa toàn hồi chân cửa ai จ้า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 
lực lượng làm việc mặt phòng trang trí quân lưu tay rai tạc kỳ cam nên người tay trí cho đại miên cầm hôn cầm an mà tay cầm hôn cầm hôn cầm lúc nguyên cầm hôn dịp dục lúc đó rai miết rai bục xích nên cầm phung hạng vót đầm lưu đầm năm cầm thú lưu cây bây phi mơn tùm tòa quân à cha bà đó là anh chạy đi tay trí cho hay là mình ban mình toàn nhân cầm hôn nào mua cho một dịp dục là thế có bằng tay cầm nào này phiêu thì cho tiếp nên anh đã chết cầm phung nhân ca cầm láng dạng trơn và hơi trơ trong năm khi còn đập răm lời chết lê và chất tập của mùi đi đặt thầy và cầm phung vừa xa sang phang rút đi trong sàn rô rung từ từ tờ ông thầy rốt nạc lý lúc như thế cho căn tay nhân ca cầm láng vừa ở khăn đồ đi chẳng mũ là một mùa thầm mây và bằng tốt khi mà thầy xoa cung nâng lược lãng kháng lứa lô tập bật thiên này dụng bộ đất trở xuống thầy cam rai anh tham ở phố ban à an hạ nộp rất nâng trọc cắt đôi tờ tay bà lô cung của sách bật thiên bằng tì thầy cam rai anh tham ở phố chắc bà trồn vót trở bán tay đăng chìa đi bật xa trở xuống trở xuống bằng tốc ca nghiên nâng bằng tì của thầy cam rai anh tham ở phố khẳng đồ rì bà lô tăng đá rất bà trở bán tay đăng chìa bật thiên của thầy cam rai anh tham ở phố khẳng đồ rì lúc sau sau khi ra và tăng tăng khi anh được thiên mình đi ra camera anh tham quốc khen đôi và ai đó
ខ្ញុំហើយអាចបានមកអិនប្រាំងរដ្ឋលេខាធិការក្រសួងឧស្សាហកម្មរាយនិងធម្មពលបានមានប្រសាសន៍ណែនាំនិងផ្ដាំផ្ញើរបស់ប្រធានអនុប្រធានមន្ត្រីឬទទួលតំណែងថ្មីនិងមន្ត្រីរាជការទាំងអស់ក្រុមអវត្តចេះតាមអំពីថាការគ្នាខិតខំអនុវត្តទូនាទីជាកិច្ចរបស់ខ្លួនដោយស្មារតីទទួលខុសត្រូវនិងយកចិត្តទុកដាក់រៀនសូត្របន្ថែមដើម្បីបង្កើតចំណេះដឹងក្នុងការចូលរួម អនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលតាមរយៈការលើវិស័យឧស្សាហកម្មរាយការណ៍ធម្មពលរីកចម្រើនដើម្បីរួមចំណែកកាត់បន្ថយភាពក្រីក្រក្រររបស់ប្រជាពលរដ្ឋបាទទីកាវរបស់ខ្ញុំសរសើរប៉ុណ្ណេះលោកស្រីនិងសម្រាប់បាទចាអរគុណច្រើនលោកសុខុនចាសសូមសំណាងល្អជម្រាបលាបាទជម្រាបលាអរគុណចាចាត្រូវតែស្នេហ៍ជនទីគោរពនឹងជាទីមេត្រី វគ្គឆ្លងឆ្លើយព័ត៌មានតាមបណ្ដាខេត្តក្រុងវគ្គ1នៅពេលនេះក៏បានមកដល់ទីបញ្ចប់ហើយយើងខ្ញុំទាំងពីរអ្នកសូមអនុញ្ញាតសម្រាប់មតិសិនហើយយើងនឹងវិលមកជួបគ្នាវិញនៅវគ្គឆ្លងឆ្លងព័ត៌មានតាមបណ្ដាខេត្តក្រុងវគ្គ2ម្ដង